มุทรฟิลิปปินส์จอดเนวีชมามสมุทรจันทร์เฟอร์สกามาเพียบประกอบด้วยกรุธนาชมามสมุทรฟิลิปปินส์ในทั้งไงอาทิตย์ติดดับมุ้ยไข่กงเพะบันจอบประกันท้าเนวีชมามสมุทรจันทร์บันเฟอร์สกามาเพียบประกอบด้วยกรุธนาอมลงปฏิบัติการและบันมุ้ยมีระยะเปย์ประมุ่นทั้งไงในกบายดับบอนทมอปปราตึกมุ้ยในชเนโรบอฟิลิปปินส์นี่บัดตามการจิงไซโดยตีพเนงเงซาปอดามิเอนอาร์เอเปเนวีชมามสมุทรฟิลิปปินส์BOP Teresa Megobanau ត្រូវបានដាក់ពង្រាយការពីដើមខែកុម្ភៈដើម្បីធ្វើប្រតិបត្តិការល្បាតក្នុងតំបន់ជុំវិញតំបន់ថ្មប៉ប្រះទឹក Scarborough Shoal ដែលជាតំបន់ដ៏សម្បូរត្រីមួយនៅក្នុងតំបន់សមុទ្រចិនខាងត្បូងដើម្បីធានាសវត្ថិភាពអ្នកនេសាទហ្វីលីពីនក្នុងតំបន់នេះតំបន់ថ្មប៉ប្រះទឹកនេះគឺជាចំណុចដ៏ក្តៅមួយនៅក្នុងវិវាទទឹកដីរវាងចិននិងហ្វីលីពីននិងដែលត្រូវបានចិនគ្រប់គ្រងចាប់តាំងពីឆ្នាំ2012មកបតាមឆ្មាំសមុទ្រហ្វីលីពីនអំឡុងធ្វើប្រតិបត្តិការល្បាតនាវាឆ្មាំសមុទ្រចិនបានធ្វើសកម្មភាពប្រកបដោយគ្រោះថ្នាក់និងបានរារាំងធ្វើដំណើររបស់នាវាឆ្មាំសមុទ្រហ្វីលីពីនចំនួន4លើកនិងបើកកាត់មុខនាវាឆ្មាំហ្វីលីពីនចំនួន2លើកផងដែរប៉ុន្តែខាងស្ថានទូតចិនប្រចាំទីក្រុងម៉ានីលមិនបានធ្វើអត្ថាធិប្បាយអ្វីទេឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មានគូបញ្ជាក់ថាតំបន់ថ្មប៉ប្រះទឹកស្ថិតចម្ងាយ240គីឡូម៉ែត្រភាគខាងលិចកោះលូសនរបស់ហ្វីលីពីននឹងស្ថិតចម្ងាយជិត900គីឡូម៉ែត្រពីតំបន់ជិតបំផុតនៃខេត្តហៃណានរបស់ចិននៅក្រោមអនុសញ្ញា UN ឆ្នាំ1982ស្ដីពីច្បាប់សមុទ្រប្រទេសមួយមានសិទ្ធិស្របច្បាប់លើធនធានធម្មជាតិដែលស្ថិតនៅចម្ងាយ370គីឡូម៉ែត្រពីច្រាំងឆ្នេររបស់ពួកគេកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ